We Active អារ៉ាមគុនខ្មែរបានធ្វើដំណើរមកដល់វគ្គផ្ដាច់ព្រាត់ហើយបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់25គីឡូក្រាមរិទ្ធីរ៉ាឌីប្រកួតជាមួយពុកអាពុយបេក្ខភាពផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់48គីឡូក្រាមវេនខ្លាថាន់ប្រកួតជាមួយរិទ្ធស្វាដៃ We Active អារ៉ាមគុនខ្មែរវគ្គផ្ដាច់ព្រាត់នឹងធ្វើការប្រកួត នៅទីតាំងវត្តរកាក្នុងសង្កាត់អម៉ាល់ខេត្តបាត់ដំបងពីរត្រីជាប់គ្នានៅថ្ងៃអង្គារទី25និងថ្ងៃពុធទី26ខែវិច្ឆិកាឆ្នាំ2025អមដោយគូមិត្តភាពជាច្រើនគូទៀតដូច្នេះម្ចាស់ខ្សែក្រវ៉ាត់ទាំងពីរប្រភេទទម្ងន់នឹងលេចរូបរាងឡើងនៅក្នុងវត្តរកាខេត្តបាត់ដំបង We Active អារម្មណ៍គុណខ្មែរនាំមកជូនផ្ដាច់មុខដោយទឹកពិសាប្រណិត We Active គាំទ្រកម្មវិធីដោយសហព័ន្ធកីឡាប្រដាល់គុនខ្មែររៀបចំកម្មវិធីដោយគុនខ្មែរ Super Fight ផ្សាយផ្ទាល់នៅលើ Facebook Page KSF គុនខ្មែរ Super Fight, Facebook Page VBL Sport និង Facebook Page VBL កីឡា ទឹកពិសាប្រូណិត V Active បរិសុទ្ធស្រស់ស្រាយគ្រប់ពេល V Active មោទកភាពភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជា បំពេញនិងរក្សាជាតិទឹកបានល្អហើយឆាប់រហ័ស។